បាទអញ្ញាតគបជួរប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆាណែលប្រូខេអេអភិជននយោទិដ្ឋហើយបាទសូមលើកនៅអត្ថបទដកស្រង់ខ្លីៗមួយចំនួនមកជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់ដែលអត្ថបទទី1រថយន្តដឹកកម្មកបុកកម្មកកំពុងតែឈររុញផ្ទុកនឹងដើមឈើស្លាប់ម្នាក់និងរងរបួសស្រាលជាង10នាក់ ប្រិមិត្តនេះគឺតាក់ទងនឹងករណីហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍ដ៏គួរឲ្យរន្ធត់មួយបានឆក់យកអាយុជីវិតបាទនារីជាកម្មករម្នាក់គណៈកំពុងតែឈរនៅចាំដងផ្លូវណាមិនដឹងថាបាទតែកង់ឡានមានបញ្ហាអ្វីនោះទេស្រាប់តែបើកបុកបាទផ្ទុបនឹងដើមឈើ បច្ចុប្បន្នប្រិមត្តយើងមកតាមដានលំអិតដោយតទៅខេត្តស្វាយរៀងកម្មការិនីម្នាក់បានឆ្លាប់នឹងដបអ្នកទៀតរងរបួសធ្ងន់ស្រាលក្នុងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍រថយន្តដឹកកម្មកបើកលឿនជ្រុលទៅបុកកម្មករោងចក្រកំពុងតែឈររងចាំរថយន្តផ្ទុកនឹងដើមឈើកាលពីវេលាម៉ោង4:40នាទីរសៀលថ្ងៃទី23ខែកក្កដាឆ្នាំ2020នៅក្នុងតំបន់សេដ្ឋកិច្ចពិសេសគីកាស្វាយរៀងរីសត ស្ថិតនៅក្នុងភូមិដើមពោឃុំកណ្ដៀងរាយស្រុកស្វាយទៀបខេត្តស្វាយរៀងតាមប្រភពបានឲ្យដឹងថាជនរងគ្រោះម្នាក់បានស្លាប់នៅនឹងកន្លែងកើតហេតុមានឈ្មោះយឿនពិសីភេទស្រីអាយុ15ឆ្នាំមានទីលំនៅនៅភូមិអង្គសិលាឃុំសង្កែស្រុកលំដួលខេត្តស្វាយរៀងនារីរងគ្រោះទើបតែភ្ជាប់ពាក្យបានបីខែចិត្តដល់ថ្ងៃរៀបការទៅហើយតាមប្រភពខាងលើបានឲ្យដឹងថាមុនពេលកើតហេតុ ខណៈដែលបងប្អូនកម្មករប្រមាណ23ទៅ30នាក់ឈររងចាំរថយន្តជីវលត្រឡប់ទៅផ្ទះស្រាប់តែរថយន្តម៉ាកហ៊ីយិនដាយពណ៌លឿងពាក់ស្លាកលេខ02-3307ទឹកបរលបឿនលឿនកាត់ទួលទៅតឹងហោះទៅបុកកម្មកររោងចក្រកំពុងតែឈររងចាំរថយន្តបណ្ដាលឲ្យស្លាប់ម្នាក់និងរងរបួសធ្ងន់ស្រាលជាង10នាក់អ្នកបើកបររថយន្តគៀបជាប់នៅក្នុងរថយន្តក្រោយកើតហេតុសមត្ថកិច្ចពិនិត្យ នឹងចាត់បញ្ជូនជនរងគ្រោះទៅកាន់មន្ទីរពេទ្យចំណែកឯសពនារីរងគ្រោះត្រូវបានប្រគល់ជូនដល់ក្រុមគ្រួសារយកធ្វើបុណ្យតាមប្រពៃណីដោយឡែករថយន្តបង្កត្រូវបានសមត្ថកិច្ចយកទៅរក្សាទុកនៅអធិការដ្ឋានស្រុកដើម្បីកសាងទំនុំរឿងចាត់ការតាមនីតិវិធីច្បាប់បាទប្រិមិត្តនេះគឺតាក់ទងនឹងករណីគ្រោះថ្នាក់ដ៏គួរឲ្យសោកស្ដាយមែនទែនដែលកម្មកររោងចក្រម្នាក់ ចប់ពាក្យបាទចិត្តរៀបការទៅហើយមិនគួរណាជួបរឿងបែបនេះនោះឡើយអគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតត្រូវរើគ្នាវិញភ្លាមលោកជំទាវចនច័ន្ទលក្ខណៈនិងរាជនីសំឡេងមេងកៅពេជ្រចិន្តាបើកបេះដូងទូលំទូលាយរួមការងារដោយស្នាមញញឹមប៉ុន្តែប្រមាណថ្ងៃកន្លងទៅនេះជំនវិញរឿងរ៉ាវរបស់រាជនីសំឡេងអ្នកនាងមេងកៅពេជ្រចិន្តានិងលោកជំទាវចនច័ន្ទលក្ខណៈ បានធ្វើឲ្យមហាជនអ្នកគ្រប់គ្រងក៏ដូចជាអ្នកសិល្បៈជាច្រើនបានបង្ហាញក្តីរំភើបជាខ្លាំងក្រោយពីបានឃើញអ្នកទាំងពីរបញ្ចប់ចំនួនសាសាគ្នានិងត្រូវរើគ្នាវិញយ៉ាងណាមិញក្រោយសម្រាប់សម្រួលត្រូវគ្នាវិញគេឃើញថាសិល្បៈរៀមច្បងទាំងពីររូបកាន់តែធ្វើឲ្យមហាជនមានក្តីរំភើបជំនួសដែលឃើញសកម្មភាពរបស់អ្នកទាំងពីរ បានថតរូបភាពស្និទ្ធស្នាលនឹងគ្នាជាបន្តបន្ទាប់គណៈបានចូលរួមកម្មវិធីជួបជុំសិល្បករផ្សេងៗកន្លងទៅដោយឡែកថ្មីៗនេះអ្វីកាន់តែចាប់អារម្មណ៍ទៀតនោះចំពោះសិល្បកររៀមច្បងល្បីតាំងពីរូបនេះគណៈបានឃើញលោកជំទាវចនច័ន្ទលក្ខណាបានបង្ហាញសកម្មភាពការងាររួមគ្នាជាមួយនឹងអ្នកនាងមេងកៅពេជ្រចិន្តាជាលើកដំបូងដែលបានថតផ្សព្វផ្សាយឲ្យផលិតផលក្នុងស្រុកជាមួយគ្នាពពេញទៅដោយស្នាមញញឹមថែមទៀត លើពីនេះអ្នកនាងចនច័ន្ទលក្ខណាក៏បានភ្ជាប់ជាមួយនឹងការបង្ហាញនៅអារម្មណ៍របស់ខ្លួនដែលបានរួមការងារជាមួយនឹងអ្នកនាងមេងកៅពេជ្រចិន្តាបែបនេះថាបើកទំព័រនៃការធ្វើការរួមគ្នាប្រកបដោយភាពវិជ្ជមាននិងបេះដូងធំទូលាយក្រោមដំបូលសន្តិភាពក្នុងនាមជា BA ផលិតផលបាទប្រិមិត្តនេះគឺតាក់ទងនឹងការចាប់អារម្មណ៍ទៅនឹងតារាពីឌួងបាទឃើញថាក្រោយពី ភ្លៀងមេឃស្រឡះ លោកនេះលើបណ្ដាញសង្គមនៅពេលកន្លងមកឲ្យមានការសម្រុបសម្រួលពីលោកជំទាវអ្នកឧកញ៉ាម៉ៅចំណានបាទប្រធានសមាគមសិល្បៈថ្មីណាឃើញថាបានត្រូវរើគ្នាវិញហើយបាទប៉ັດជាល្អអរគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទទាំងពីរនេះ